ជាតិក្នុងដណ្ដើមយកប្រាសាទអង្គរវត្តមកប្រគល់ជូនថ្ងៃនេះញ៉ាត់តទៅទៀតឬទេបងប្អូនហើយបើធ្វើញ៉ាត់យើងឃើញលឺ3លាន2សែនហើយនៅតែមិនព្រមឲ្យយើងជះទៀតយើងសុំអំពាវនាវធ្វើប្រជាមតិឥឡូវឲ្យប្រជានេះនៅខាងម្នាក់អ្នកណានៅខាងគណៈបកកុំនេះអ្នកណានៅខាងនេះយើងនឹងស្នើអង្គការសហជាតិស្នើសហគមន៍អន្តរជាតិឲ្យមើលធ្វើបជាមតិសាកមើលមិនបោះចោលគេបានទេធ្វើបជាមតិអ្នកណាគាំទ្រពួកកុំនេះប្រជាទៅអ្នកណាគាំទ្រសង្គ្រោះជាតិបង្កើតគង់ឃើញហើយបើសិនណាតំណាក់ការនឹងហើយនៅតែមិនព្រមរយយុទ្ធធរឲ្យទេយើងខ្ញុំបានទទួលម្សិលមិញនេះសំណុំពរពីបជារាជថាយើងមិនថយជាដាច់ខាតយើងត្រូវតែយកឈ្នះឲ្យបានជាដាច់ខាតហើយយកមិញនេះខ្ញុំបានមកមើលបងប្អូនសម្រាប់នៅទីនេះបងប្អូនមានឱកាសមកពីខេត្តខ្ញុំដល់គ្នាច្រើនមិនបាននិយាយផ្ទាល់យកមិញបងប្អូនបាននិយាយផ្ទាល់មកខ្ញុំច្រើនណាស់ថាកុំចាញ់កុំចូលកុំចោះចាញ់ជាដាច់ខាតដូចជាខ្ញុំសុំសន្យាថាខ្ញុំមិនចោះចូលមិនចាញ់ជាដាច់ខាតបងប្អូនបាទហើយគណៈបកសង្គ្រោះជាតិបើកាន់នៅចំហដែលអ្វីបងប្អូនបានជម្រាបអញ្ចឹងហើយថ្ងៃនេះយើងសូមជូនបណ្ដឹងឲ្យសូមអរគុណនៅការលះបង់កន្លងមករបស់បងប្អូនហើយបង្គំប្រសងសូមជម្រាបសួរបងប្អូនជនជាតិទាំងអស់បងប្អូនទាំងអស់បងប្អូនអញ្ជើញមកពីចិត្តឆ្ងាយជាពិសេសអ្នកដែលអញ្ជើញមកពីខេត្តឆ្ងាយឆ្ងាយឃើញបងប្អូនមានទឹកចិត្តមោះមុតបដិញ្ញាដល់ហាងក្បួនជាមួយយើងតទៀតថ្ងៃនេះហើយឃើញថាបងប្អូនមានទឹកចិត្តមោះមុតមែនទែនសូមកោតសរសើរបងប្អូនទាំងអស់គ្នាហើយជារដ្ឋាភិបាលអូស្ត្រាលីគេក៏បញ្ជាក់ដែរថាគេមានទួលនីតិសំខាន់នៅក្នុងកិច្ចព្រមព្រៀងក្រុងប៉ារីស23ដុល្លារនេះគាត់ជាសហប្រធានដូច្នេះគេមិនអាចបោះបង់ចោលនៅគោលការណ៍ប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាទេនេះជាកិច្ចការចាំបាច់របស់ប្រជាជនអូស្ត្រាលីដូច្នេះហើយយើងបានបញ្ជាក់ឲ្យថាប្រជាពលរដ្ឋយើងចង់បានយុត្តិធម៌ការបោះចោលយុត្តិធម៌នឹងហើយគឺសិទ្ធិយុទ្ធធននេះហើយគឺប្រជាតៃគេឯកភាពជាមួយអ្វីដែលជាការដែលលើកឡើងរបស់យើងនេះដូច្នេះហើយបាតកោយើងចង់បានយុទ្ធធនការបោះឆោតកន្លងមកដែលណាត់ទី5នេះគេក៏គិតថាគេនឹងក៏ចង់ឲ្យមានការបោះឆោតនេះឲ្យមានការដោយមានលក្ខណៈត្រឹមត្រូវសេរីយុទ្ធធនដូចដែលប្រជារាស្ត្រយើងចង់បានយ៉ាងដែរបាទ
บ้าไม้มาทอดยังมวยเนาะ